ដល់ពេលគិតហេតុផលទៅទោសធំជាងគេគឺរកភពនឹងមិនឃើញតែស្មើសូន្យយល់គិតហេតុផលដើម្បីរកមើលថាភពនឹងស្មើប៉ុន្មានតម្លៃរបស់ភពនឹងយល់ទេដល់ភពនឹងវាមិនស្មើសូន្យវាវែងទៅយល់ទេវាគិតខុសដល់វាគិតខុសវាជាប់នឹងភពនឹងទៅទោសធំជាងគេគឺទោសវែងហ្នឹងហើយយល់ទេតណ្ហាហ្នឹងហើយខ្ញុំឲ្យទៅលឺតណ្ហាទុនដៃទុនជើងនឹងអារម្មណ៍យល់របស់ក្មួយគិតឃើញយ៉ាងម៉េចរឿងតណ្ហាហ្នឹងឲ្យតែលឺថាតណ្ហាទុនដៃទុនជើងមកព្រោះសត្វហ្នឹងវាអត់មានយល់ទេអារម្មណ៍សត្វហ្នឹងវាអត់មានហើយភាសាហ្នឹងវាអត់មានហើយអារម្មណ៍សត្វហ្នឹងវាចង់ស៊ីភាសាហ្នឹងទុនដៃទុនជើងមកស៊ីវាអត់បានយល់ទេភាសាហ្នឹងវាមានតម្លៃស្មើសូន្យហើយការដឹងភាសាហ្នឹងជាវេទនាហ្នឹងអារម្មណ៍សត្វវាកើតមានឡើងអើអារម្មណ៍សត្វហ្នឹងចង់ស៊ីភាសាហ្នឹងចង់បានលុយចង់បានឡានហ្នឹងយល់អត់ហើយភាសាហ្នឹងវាអត់មានហើយអារម្មណ៍សត្វហ្នឹងវាអត់មានហើយវាចង់បានវាមិនវិញអាហ្នឹងហើយដែលទោសធំជាងគេគឺវិញហ្នឹងអញ្ចឹងផ្លូវអារម្មណ៍ខុសគឺតណ្ហាហ្នឹងពូគ្រាន់តែលឺតែតណ្ហាទុនដៃទុនជើងអាណាមិនពេញបានយល់ទេដូចហែងធ្លាប់ធ្វើម៉ាស៊ីនអញ្ចឹងណាហែងធ្វើលក់កូន3ខ្ចីកូន4ធ្វើតាំងពីតូចមកហែងពិសោធន៍ម៉ាស៊ីនហ្នឹងនឹកឃើញថាបើធ្វើម៉ាស៊ីនតាមកំណត់ហែងបានគឺថាហែងបានលុយវល់លៀនហ្មងគ្រួសារហែងគឺថាជួយបានហ្មងហើយយកម៉ាស៊ីនហ្នឹងម៉ាស៊ីនភ្លើងណាម៉ាស៊ីនភ្លើងទៅដល់ភ្លើងដល់ពេលទៅដល់ភ្លើងទៅបង្វិលឌីឡាម៉ូឌីឡាម៉ូទៅវាចេញភ្លើងយល់ទេដល់វាចេញភ្លើងមកក្នុងកំណត់ហែងហែងគិតថាចេញភ្លើងមកយកភ្លើងនំខ្លះខ្លះមិនទាំងអស់ទេយកខ្លះយកខ្លះមកតាក់ឌីណាម៉ូនោះឲ្យវិលយល់ទេហើយសល់ភ្លើងខ្លះទៀតយកទៅប្រើបើមិនប្រើទេយកទៅលក់យល់ទេលក់អ្នកផ្ទះក្បែរបាយហែងហ្នឹងប្រើទៅហែងមិនដេកស៊ីមិនស្រួលបើមិនសិនភ្លើងវាស៊ីអាចឯងហើយយល់ទេមុនដំបូងដោតភ្លើងដោតភ្លើងវាមកវិលវិលចេញភ្លើងដល់ចេញភ្លើងមកយើងយកអាភ្លើងដែលចេញហ្នឹងយកមកដោតបងយល់ទេឲ្យវាវិលទៅដល់វាវិលទៅមិនសល់ភ្លើងណាដល់វិលទៅវាមិនចេញភ្លើងទៀតយល់អត់ដល់ចេញភ្លើងទៀតទៅយកភ្លើងទៅលក់ទៅយល់ទេអញ្ចឹងអត់មានអស់លុយមួយរៀលសាំងក៏អត់ចាក់ភ្លើងរត់ដែលគេដោតមកហ្នឹងក៏យើងអត់មែនប្រើតិចយល់ទេកំណត់យើងយើងធ្វើអញ្ចឹងយើងគិតអញ្ចឹងដល់ពេលយើងធ្វើទៅក្នុងការអនុវត្តណាបើហែងដោតដល់ហែងដោតភ្លើងទៅឧបមាថា10គីឡូវ៉ាត់10គីឡូវ៉ាត់ណាដល់ពេលចេញភ្លើងមកវាបានតែ9គីឡូវ៉ាត់វាអត់អាចចេញស្មើអាភ្លើងអាភ្លើងឲ្យដោតទេយល់ទេដល់ពេលបាន9គីឡូវ៉ាត់ឲ្យធ្វើមិញដោតដោតបានវាតបាន11គីឡូយល់ទេ11គីឡូហើយយកទៅដោតវិញទៅវាសល់1គីឡូយល់ទេដល់វាអត់ចំហើយដោត10គីឡូអញ្ចឹងទៅស៊ីអស់10គីឡូវ៉ាត់ម៉ោងអញ្ចឹងទៅដល់ពេលវាចេញមកវាបានតែ9គីឡូហើយមិនខាត់1គីឡូខាតយល់ទេហើយដល់ពេលខាត1គីឡូហើយបានអាណា1គីឡូទៀតយកទៅគ្រប់ដើម្បីឲ្យម៉ាស៊ីនភ្លើងឯងវិលហើយបានភ្លើងណាលក់ដល់អញ្ចឹងហើយធ្វើនោះធ្វើធ្វើធ្វើទៅហើយដឹងណាហើយដឹងថាហើយធ្វើតាំងពីតូចមកនោះរហូតដល់ចាស់ក្បាលសក់ស្កូវប៉ុណ្ណឹងហើយធ្វើវាមិនកើតទេអូគិតឃើញថាអូវាចេញភ្លើងមកវាទូជាងអាភ្លើងដែលយើងប្រើខាងដើមប្រើដើម្បីឲ្យឌីណាម៉ូនឹងវិលហើយចេញភ្លើងវាចេញមែនប៉ុន្តែចេញមកវាតូចជាងយល់ទេដល់ពេលតូចជាងហើយបានភ្លើងឯណាយកទៅដោតឌីណាម៉ូនឹងឲ្យវិលយល់ទេ ឌីណាម៉ូឯងស៊ី10គីឡូហើយភ្លើងដែលវាវិលទៅចេញមកបាន9គីឡូហ្នឹងយល់ទេបើឯងយកទៅដោតវាចេញ8គីឡូវាចេញ3គីឡូ8គីឡូដល់ទៀតចេញ7គីឡូបន្ថយរហូតមកផ្លឹបបន្តិចឈប់ងឹកតើរួចយល់ទេដល់ពេលហែងហែងពិសោធន៍ទៅតាំងពីក្មេងរហូតដល់ចាស់ទៅហែងដឹងច្បាស់ដឹងធ្វើវាមិនកើតទេដល់ពេលណាឮតាណាធ្វើអានឹងទៀតនិយាយពីទុនដៃទុនជើងទុនដៃទុនជើងពួកវាដឹងច្បាស់ថាធ្វើវាមិនកើតទេអញធ្វើតែពីក្មេងរហូតដល់ចាស់សក់ស្កើប៉ុណ្ណឹងហើយធ្វើវាមិនបានអញអញ្ចឹងឮតែតណ្ហាអញទុនដៃទុនជើងព្រោះវាស៊ីអត់បានវាចង់ស៊ីភាសាហ្នឹងភាសាហ្នឹងមានតម្លៃស្មើសូន្យយល់ហើយវាចង់បានហ្នឹងវាចេះច្អល់ហ្នឹងរហូតខ្ញុំចង់បានហ្នឹងចង់បានហ្នឹងយល់ទេអាហ្នឹងហើយមិនវិញទេមោហៈយល់ទេទោះក្នុងហ្គេមលោកគេហ្នឹងហ្គេមគិតហេតុផលដើម្បីរកអារម្មណ៍យល់ត្រូវហើយបើយល់ត្រូវរបល់យកហើយវាមិនវិញហើយវិញអីវិញនឹងអីថាវិញនឹងភាសាហ្នឹងអីស៊ីអាចឯងហ្នឹងភាសាខ្លួនឯងបង្កើតហ្នឹងយល់ទេភាសាវិញ្ញាណពាក្យសាលាយតនៈបង្កើតភាសាទេយល់ទេសាលាយតនៈជាហេតុនាំឲ្យកើតភាសាហើយរាល់ថ្ងៃចង់បានភាសាវិញនេះហើយគិតមើលហើយឈួតអញ្ចឹងបានភាសាហ្នឹងគឺឲ្យតែហើយគ្មានមូលហេតុត្រឹមត្រូវក្នុងការចង់បានភាសាហ្នឹងបើហើយមានមូលហេតុត្រឹមត្រូវអត់បញ្ហាទេយល់ទេបើហើយគ្មានមូលហេតុត្រឹមត្រូវក្នុងអារម្មណ៍ហើយជាសត្វហើយចង់បានភាសាហ្នឹងគឺថាអត់ដឹងខុសអត់ដឹងត្រូវទេធ្វើបិណ្ឌឡើងឋានសួគ៌បើថ្នាចង់បានទៀតអីទៀតនោះសឹមវិញហ្នឹងអញ្ចឹងហើយបានហើយទៅបញ្យល់អ្នកសាសនាមើលទាំងអស់អ្នកគ្រប់គ្រងជាមើលជាយើងចិត្តងាប់ចិត្តរស់ហ្មងវិញយល់ទេតាមពិតយើងជាអ្នកជួយទៅជួយប្រាប់គាត់នោះយល់ទេឲ្យត្រឹមត្រូវដល់ពេលគាត់ជេរទៅយើងឃើញទៅជេរទៅយើងឃើញហើយឃើញទោសនៃមោហៈទោសនៃមិនវិញហ៎ពួកហ្គេមនេះហ្គេមគិតហេតុផលរកអារម្មណ៍យល់ត្រូវយល់ទេរឿងអីទាំងអស់គិតហេតុផលរកអារម្មណ៍យល់ត្រូវយល់ទេដើម្បីគិតហេតុផលបានទាល់វិញ្ញាណវិលត្រូវមគ្គដើម្បីឲ្យវាឲ្យអារម្មណ៍នឹងបុកភាសាបុកនៅខណ្ឌទី1នោះតម្លាក់ភាសាឲ្យរត់ខួរទៅអារម្មណ៍នឹងខ្លាចទៅជាវិញ្ញាណវិញដល់ខ្លាចទៅជាវិញ្ញាណវិញគឺឧបេក្ខាយល់ទេវិញ្ញាណវាឧបេក្ខាអារម្មណ៍អត់ឧបេក្ខាទេអារម្មណ៍វាលំអៀងទៅរកភាសាភាសាជាសុខវាសុខទៅភាសាជាទុក្ខវាទុក្ខទៅយល់ទេហើយដល់ពេលអញ្ចឹងអារម្មណ៍វាវិញហើយហ្នឹងហើយគិតមិនចេញយល់ទេគិតខុសត្រូវមិនចេញទាល់តែវិញ្ញាណបានវាឧបេក្ខាយល់ទេយាយសងៃបុត្រសវងបុត្រអីសម័យអាខ្ជាបរិញ្ញាឧបេក្ខាហ្នឹងគឺថាសងំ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 យើងធ្វើចិត្តឲ្យឧបេក្ខាស្គួតឧបេក្ខាហ្នឹងគឺមានន័យថាវិញ្ញាណវិលទៅមគ្គអារម្មណ៍ហ្នឹងបុកទម្លាក់ភាសាបានឲ្យវិញ្ញាណហ្នឹងឲ្យអារម្មណ៍ហ្នឹងคล้ายទៅជាវិញ្ញាណដើម្បីគិតហេតុផលបានអញ្ចឹងបានឯងមើលអញមើលដើម្បីអញខឹងអញខឹងមានហេតុផលដាក់ពងពងនិយាយត្រង់ត្រង់និយាយត្រង់ត្រង់មានន័យថាម៉េចមានន័យថាក្នុងការនិយាយថាហែងស្អីហែងស្អីហ្នឹងគឺអញឲ្យហេតុផលច្បាស់លាស់ឃើញអត់វិញហ៎ឃើញអត់មានមោហៈហ៎ហើយអាពួកហ្នឹងអាពួកឈួតហ្នឹងវាឲ្យបន្ទុកអញដោយអាខ្ជាដូចកូនសិស្សអាខ្ជាហ្នឹងវាឲ្យបន្ទុកអញហើយវាឲ្យបន្ទុកអញអញនឹកឃើញនៅឈួតហ្នឹងឲ្យបន្ទុកអញហ្នឹងអញ្ចឹងអញសោចយល់ទេហើយចាំមើលទឹកលិចលោកមកងាប់ចាំមើលអញ្ចឹងហើយចាំពីអញអត់ខុសទេទឹកលិចលោកមកមិនងាប់មកពីអីថាមកពីមោហៈហ្នឹងហើយយល់ទេវិញហ្នឹងហើយដូចថាហែងធ្វើម៉ាស៊ីនដោយអញនិយាយមិញហ្នឹងតាំងពីក្មេងរហូតដល់ចាស់សក់ស្កូវហើយបានហែងដឹងថាម៉ាស៊ីនភ្លើងហ្នឹងវាចេញភ្លើងមែនប៉ុន្តែភ្លើងវាចេញមកទូចមានតម្លៃទូចជាងអាភ្លើងឯងប្រើដើម្បីបង្វិលឌីណាម៉ូហ្នឹងយល់ទេអញ្ចឹងហែងប្រឹងធ្វើយ៉ាងម៉េចក៏ដោយ ក៏វាមិនបានអាភ្លើងនឹងធំជាងដើម្បីយកភ្លើងនឹងមកមកតាក់ឌីណាម៉ូឲ្យវិលហើយសល់ភ្លើងខ្លះយកទៅប្រើឬក៏លក់ឲ្យគេដែរមិនបានទេហើយដល់ពេលឃើញអាណាធ្វើអញ្ចឹងមកមកតាមផ្លូវអញទៀតមកតាមផ្លូវអញទៀតអ្នកណាទៅបំពេញឲ្យអារម្មណ៍ស៊ីភាសានឹងបានយល់ទេព្រោះភាសានឹងវាអត់មានហ្គេមគិតហេតុផលយល់ទេហ្គេមគិតហេតុផលហើយគិតមើលអារម្មណ៍សត្វនឹងវាអត់មានយល់ទេភាសានៅប៉ះនឹងទ្វាវិញ្ញាណនិងភាសាជាវេទនាអារម្មណ៍សត្វលោតចូលក្នុងផ្លូវអារម្មណ៍តទេហ្នឹងណាលោតចូលហ្មងច្រឡំតែខ្លួនឯងជាសត្វទៅហើយក៏ចង់បានភាសាហ្នឹងទៅភាសាហ្នឹងគឺវិញ្ញាណពសិលាយតនៈបង្កើតភាសាហ្នឹងទេហើយគិតមើលហើយចង់បានភាសាហ្នឹងអញ្ចឹងមិនអញប្រាប់ថាទោសធំជាងគេគឺតណ្ហាហ្នឹងហើយគឺអារម្មណ៍សត្វហ្នឹងហើយព្រោះអារម្មណ៍សត្វហ្នឹងវាចង់បានភាសាហើយដល់ពេលហែងធ្លាប់ធ្វើម៉ាស៊ីនហ្នឹងគ្រាន់តែលើចង់បានភាសាទុនឲ្យទុនជើងថាភាសាហ្នឹងមិនបានទេបើហែងគ្មានមូលហេតុត្រឹមត្រូវយកភាសាហ្នឹងមិនបានទេបើមានមានហេតុផលត្រឹមត្រូវយកចុះយល់ទេបើហែងត្រូវការយល់ទេបើហែងគ្មានហេតុផលត្រឹមត្រូវទេគឺអត់ទេយកភាសាហ្នឹងគឺមានន័យថាហែងវិញយល់ទេហើយទោសធំជាងគេក្នុងហ្គេមគិតហេតុផលលោកីហ្នឹងគឺវិញហ្នឹងឯងវិញហ្នឹងវិញអីថាវិញហ្នឹងភាសាហ្នឹងហើយយល់ទេតណ្ហាហ្នឹងយល់ទេអញ្ចឹងបានពុទ្ធលោកដាក់ថាអរិយសច្ចៈទី1តណ្ហាជាប្រភពនៃទុក្ខទុក្ខហ្នឹងអញនឹងចង់និយាយថាម៉េចណាអញជាអ្នកមកបំភ្លឺមេរៀនពុទ្ធណាពុទ្ធថាទុក្ខហ្នឹងតណ្ហាជាប្រភពនៃទុក្ខអញកំពុងអ្នកបំភ្លឺរិះរកមធ្យោបាយដើម្បីឲ្យយល់សំខាន់គឺឲ្យយល់នោះអាទុក្ខនោះមិនទៅជាប្រភពនៃទុក្ខជាប្រភពនៃចាញ់ហ្គេមហ្គេមគិតហេតុផលហ្នឹងវាចាញ់ហ្គេមហើយចាញ់ហើយចាញ់ទៀតចាញ់ហើយចាញ់ទៀតប្រភពនៃទុក្ខនោះទៅជាវល់វល់ទៅយល់អត់ហ្គេមគិតហេតុផលរក់ប្រាត់ថាទោសវាធំណាស់តណ្ហាហ្នឹងណាពួកអត់មានយល់ទេហើយចង់ធ្វើម៉ាស៊ីនហ្នឹងហើយចង់ចេញភ្លើងមកខ្លាំងយកភ្លើងទៅដោតម៉ាស៊ីនឯងឲ្យវិលទៅរួចហើយសល់ភ្លើងខ្លះលក់ធ្វើវាមិនកើតទេស៊ីអាចយល់អត់ភាសាហ្នឹងវិញ្ញាណអ្នកបង្កើតពសិលាយតនៈបង្កើតភាសាហើយចង់ស៊ីភាសាហ្នឹងវិញស៊ីអាចឯងយល់អត់វិញ្ញាណពសិលាយតនៈបង្កើតភាសាតាមពិតគឺកម្លាំងធាតុនៅក្រៅអញ្ចឹងព្រោះពិភពនេះជាពិភពនៃកម្មកម្មគឺកម្លាំងធាតុហើយកម្លាំងសុទ្ធយល់ទេអញ្ចឹងវាហែងអត់មានទៅឈរឯណាក្រៅពីពិភពនៃកម្មទេណាដូចក្នុងផ្សែងអញ្ចឹងណាហែងទៅឈរណាដូចវិលវាធំអញ្ចឹងហែងទៅឈរក្រៅក្រៅហ្នឹងឈរមិនបានទេហែងកើតពីហ្នឹងដូច្នេះហែងត្រូវនៅក្នុងហ្នឹងយល់អត់ដល់ហែងនៅក្នុងហ្នឹងគឺថាហែងពាក់សាលាយតនៈមកពាក់ដោយសារពាក់សាលាយតនៈហ្នឹងមកបានជាកម្លាំងធាតុនោះហែងមើលឃើញជាធាតុយល់ទេនោះហើយសាលាយតនៈជាហេតុនាំឲ្យកើតភាសាយល់ទេតាមពិតកម្លាំងធាតុដើមយល់ទេតាណាក៏មានកម្លាំងធាតុនោះបើហែងនៅកណ្ដាលហើយយល់ទេបើហែងបានសាលាយតនៈហើយហែងពាក់ផ្លឹបទៅមើលទៅតាណាក៏មានភាសាយល់ទេហែងគិតមើលភាសាមិនអាចហែងយល់ទេហើយអារម្មណ៍មិនចង់បានហែងគិតមើលចង់បានអាចឯងស៊ីអាចឯងបានណាហ្គេមគិតហេតុផលតកៈស៊ីបានណាគិតហេតុផលតកៈស៊ីអាចឯងបានណាហ៎អញឲ្យតែលឺថាបំរាតណ្ហាគឺអញឈឺក្បាលហ្មងដូចថាដូចអារម្មណ៍គិតយល់ផងអារម្មណ៍ពាល់ត្រូវផងក្នុងជីវិតអញវាពាល់ត្រូវពេកទៅអញឲ្យគេ100000 20000 50000 60000អញជួយអញជួយថាជួយងាប់ថាវាអត់បានហ្មងណាពេលបានហ្នឹងល្អណាស់ដល់ពេលណាមើលទៅថាយើងឈប់អីអស់អីឲ្យវាហើយវានៅចាំពេលល្អរបស់យើងហ្នឹង ប៉ិនចាំដល់អារម្មណ៍បទៅទេមិនអារម្មណ៍គិតយល់ទេយល់ទេបានមួយឆ្នាំដែលសួរយើងមិននឹកឃើញអីយើងផងហើយអញជួយជួយមិនតិចណាគ្រាន់តែអញធ្វើមនុស្សទៅអាមេរិកទេអញធ្វើបានលុយ70ម៉ឺនណាដល់ពេលអញឃើញមនុស្សក្រពេកទៅអញតាំងពីជំនាន់នោះម្នាក់អញយក20000នោះអញឃើញក្រពេកអញសួរទៅអាមេរិកទេអញធ្វើឲ្យអញធ្វើឲ្យ20000នោះអញធ្វើឲ្យម្នាក់អស់2000ជាងអញធ្វើឲ្យជាប់មនុស្សទៅអាមេរិកនឹង5នាក់រហូតដល់ឥឡូវមិនដែលទូរស័ព្ទមកអញម៉ាត់ទេអត់មានថាអត់មានចាំអញពលត្រូវយល់ទេមិនដែលនឹកឃើញថាអូយើងបានធ្វើល្អអីអត់ទេអត់ហ្មងហើយថ្មីថ្មីហ្នឹងឯងមើលអញឲ្យអស់12000តម្រូវប្រពន្ធហ្នឹងមិនទៅវិញបាត់មិនដែលនឹកមិនដែលនឹកឃើញអីបន្តិចទេថាអញជួយច្រើនណាស់អញពលត្រូវដោយវាឆ្អែតពេកឲ្យទៅលឺទៅតណ្ហាលេះលួចដៃជើងសប្ថ្ងៃហ្នឹងឲ្យតែពីណា message មកឃើញថាពូខ្ញុំសុំ2000 3000មកដើម្បីទៅបើកមុខរបរស៊ីអគ្រាន់តែលឺទុនដៃទុនជើងលេះលួយមកអូអញពយល់ធေါ်ប៉ុណ្ណឹងហើយលេងទៅរកសុំបើកមុខរបរទៀតយីគិតតែឯងហ្នឹងប្រហែលឃើញឲ្យគេគ្រប់គ្នាមើលទៅសុំប៉ុណ្ណឹងបានណាសល់អញគិតអាចចោលជិលឲ្យហ្មងឲ្យទៅលឺតណ្ហាលេះលួយដៃជើងហ្មងក្មួយអញនៅម៉ាឡេអញអាណិតអាណិតឃើញខ្លោចចិត្តគាត់ឃើញក្មួយស្លាក់ពាក់ស្លៀកពាក់ខោអាវមកមើលទៅសិតតែខោអាវចាមទេនៅម៉ាឡេនោះមិនចាមតែនោះទេវាមិនមែនខោអាវជនជាតិម៉ាឡេកាត់ទេខោអាវលក់នៅផ្សារជនជាតិម៉ាឡេថ្លៃយល់ទេគាត់ឃើញខោអាវនោះគឺខោអាវចាមកាត់នៅម៉ាឡេនោះហ្មងនិយាយពីអាណិតក្មួយហូរទឹកភ្នែកហ្មងនិយាយពីអាស្រឡាញ់ក្មួយស្រឡាញ់ថាមួយខែឲ្យក្មួយ1500អញ្ចឹងថាដល់ថ្ងៃគឺ29ឬ30យ៉ាងយូរបំផុតគឺផ្ញើទៅមិនដែលឲ្យក្មួយខកខាតទេហើយឲ្យទៅដល់ពេលរដូវភ្ជុំរដូវស្អីវានោះខាងចាមនោះគឺផ្ញើ4 5000ទៅឲ្យក្មួយដល់តស្រាប់តែដឹងថាវាតណ្ហាហើយដូចឆ្អែតទៅមកងឹកដូចម៉ូតូជិះទៅមុខជិះយកឈើទៅដល់ទៅងឹកថាមករៀនមិនឲ្យផងឥឡូវចង់មួយឆ្នាំទេអត់ឲ្យដូចមានអារម្មណ៍ចង់ឲ្យនឹកឃើញថាតណ្ហាបំពេញអត់បានបំពេញអត់បានហើយនឹកឃើញបំពេញអត់បានហើយនឹកឃើញមិនទៅហើយនឹកឃើញមិនក្នុងអារម្មណ៍ឯងគឺវាដេកលក់យល់ទេវាដេកលក់ហើយវាមើលមកមើលទៅយើងឲ្យបាយទៅវាស៊ីឲ្យបាយទៅស៊ីឲ្យអីក៏ស៊ីដែរឲ្យជើងតុកស៊ីជើងតុកឲ្យជើងទូស៊ីជើងទូស៊ីទៅអស់មិនមែនអារម្មណ៍មិនមែនអារម្មណ៍គិតយល់ទេអត់ដឹងលំដាប់ទី3ទេដឹងលំដាប់ទី2នៃវិញ្ញាណវាដឹងជាអារម្មណ៍មែនតែអារម្មណ៍ពណ៌ទៅវាបៀមនៅអារម្មណ៍វែងជាអារម្មណ៍យល់សពយល់ទេដល់ពេលអញ្ចឹងបានវាអត់ដឹងណាវាអត់ដឹងអារម្មណ៍គិតយល់មិនដឹងបានភ្លឺស្វាងវាកកាត់វាចេះគោរពវាចេះអីចឹងណាវាអត់ដឹងហ្មងហើយវាថាវាដឹងអត់មែនអារម្មណ៍គិតយល់ទេអារម្មណ៍គិតយល់សញ្ញាតកៈនោះនៅខាងវិញ្ញាណដល់អញ្ចឹងវាជាប់អសញ្ញាគិតកៈនោះជាប់ជាប់តជាតិវិញ្ញាណដឹងហើយអានេះវាជាប់នឹងគឺខួរក្បាលហ្នឹងយល់ទេអាក្បាលចាស់រៀងចាស់បន្តិចអន់បន្តិចភ្លេចអស់ហើយយល់ទេអាហ្នឹងនិយាយពីចាស់បាននិយាយពីក្មេងក៏ដោយវាមិនគិតនឹងខ្សែវិញ្ញាណទេយល់ទេមោហៈអត់ដឹងទេវាអត់ដឹងទេយល់ទេហើយវាថាវាដឹងហើយមិនដឹងទេហើយហើយតើធ្លាប់ធ្វើម៉ាស៊ីនភ្លើងនោះខ្លួនឯងបានហើយគិតទៅបានហើយដឹងថាអានោះវាល្មិចតើតែហើយធ្លាប់គិតកលុកកលៈនោះដឹងថាភាសាវាល្មិចអាវិញ្ញាណពលត្រូវមិនឲ្យធ្លាប់គិតដឹងនោះហើយហើយពលត្រូវទៀតហើយពលត្រូវខ្លួនឯងនោះមានបទពិសោធន៍ក្នុងការឲ្យពួកអន់នោះដល់ពេលអញ្ចឹងនឹកគិត វាល្មិចបានក៏វាមិនដឹងបន្តិចសោះចឹងណានៅទល់មុខគ្នាហ្នឹងដូចអាសៀកណេមួយខែ1100មួយខែ1100ឲ្យក្មួយនិយាយវាខ្លាចក្មួយខ្វះខ្វះខាតហើយគេថាវាចេះគេថាវាចុះអញរហូតគឺការពារក្មួយរហូតឲ្យក្មួយរហូតអាណិតក្មួយដល់ទីបំផុតគ្រាន់តែឯងសួរមួយម៉ាត់ក្មួយឯងយកពេជ្រទេគ្រាន់តែប៉ុណ្ណឹងរត់ទៅហ្មងនឹងនឹងស្អីអាខ្លាំងឯងវាទៅជាឯងនឹងនិយាយស្អីស្អីណានេះអញមិនបាននិយាយអីជាមួយផងសួរតែមួយម៉ាត់នឹងបកាច់បកិនទៅស្អីស្អីមួយម៉ូតមួយម៉ូតគ្រប់ម៉ូតច្រើនម៉ូតណាអញជួបច្រើនពេកណាអញទៅវាគ្មានបានអាណាមួយសោះណាអាពួកចោតអញថាអញនឹងមានចេះវិញចុះអញថាបើចោតទៅដល់អារម្មណ៍ដល់អារម្មណ៍គិតយល់ណាគេហៅចោតដោយស្មោះត្រង់អញអត់បញ្ហាទេក្មួយអញគ្មានកំណុំគុំគួនអីទេគឺថាអញនឹកឃើញថាថ្ងៃណាមួយគង់តែក្មួយឯងដឹងថាអញមិនមែនដូចក្មួយឯងនិយាយចុងមិនដូចក្មួយឯងគិតចុងក្មួយឯងត្រឡប់មកវិញហើយវាអត់មានមួយសោះណាវាទៅទៅទៅហ្មងណាដូចជាគីដូចអីអីទាំងអស់ទៅអញ្ចឹងទាំងអស់តែអត់បានមួយសោះពួកអានេះអញក្តៅក្តៅមិនបងថាដូចថាធ្វើគុណធ្វើអីលើអញអញ្ចឹងណាដល់ថ្ងៃក្រោយមិនលើកបើកកាយទៅ10000ឲ្យ20000អា20000ឲ្យ40000អា30000ឲ្យ60000ឲ្យយកឲ្យយកឲ្យយកបាត់ឈឹងឲ្យយកបាត់ឈឹងហើយគ្មានតែនឹកឃើញថយក្រោយថាអូអញគិតឃើញថាគាត់អាក្រក់ប៉ុន្តែគាត់មើលគាត់ល្អចិត្តគាត់ដល់ថ្នាក់នឹងត្រឡប់មកវិញអត់ដែលមានមួយដល់ពេលចុងវាពាល់ទៅអាតណ្ហានោះវាមិនចឹងណាអារម្មណ៍ដេកលក់នោះយល់ទេដល់អត់ដឹងចុងទៅអញអញអញពាល់ទៅអាភាពបង្វែងរបស់វិញ្ញាណដែលអត់ដឹងថាខ្លួនអញជាសត្វនោះវាអត់គិតយល់ហ្មងហើយដល់ពេលអញគិត